គាត់ធ្វើការអីគេខានលំអាប៉ិនចេញមិនសូវចេញអូស៊ីអូចាស៊ីអូទៅដល់ប្រមូលលុយចាទៅវិញទៅណាវិញទៅផ្ទះផ្ទះវិញមកទៅដល់ណាចេញទៅការផ្ទះលងស្លាយមកក្រោយនេះចាជិតដល់ហើយហើយតែមកខុសនេះពីគាត់បុកអីឡងបុកអីមិនដឹងមិនដឹងយ៉ាងម៉េចយើងបុកជាមិនដឹងយ៉ាងម៉េចយើងដឹងដល់ស្លាប់ជាយើងទៅគាត់ណាសុំបើអោបតាចិត្តចាស់ទឹកមិនស្លាប់ដែរចាស់ដែរអើយខ្ញុំសុំគុណទៅទៀតវិញហើយក្រុមនឹងជាសួរប្រិយមិត្តទស្សនិកជនដែលនិយមនឹងជួយចិត្តតាមដានរកផ្សាយរបស់អង្គភាព CVSB នៅប្រមាណជាងវេលាម៉ោង9ជាងនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងហើយក៏គួរឲ្យសោកស្ដាយដែរព្រោះដោយសារតែមានមនុស្សស្លាប់បាត់បង់អាយុជីវិតភ្លាមភ្លាមផងដែរដោយជួបករណីគ្រោះថ្នាក់ចរាចរណ៍ដោយរវាងម៉ូតូអត្រីមសេ125ពណ៌ខ្មៅនិងលម៉កបាទមួយគ្រឿងបាទលម៉កម៉ូតូស្ដងលម៉កណាបណ្ដាលឲ្យបុកពេញមកទំហឹងបណ្ដាលឲ្យយុវជនម្នាក់បាទបាត់បង់អាយុជីវិតភ្លាមភ្លាមនៅត្រង់ចំណុចកណ្ដាលនេះតែម្ដងទីតាំងនៅក្នុងនេះគឺបាទនៅតាមបណ្ដាលផ្លូវជាតិលេខ 6A បាទលម៉ងលម៉ងហ្នឹងលពួយវាទៅពេតអស់លម៉ងហ្នឹងបាក់តិចទីរួចស្វៀនហ្នឹងហ្នឹងបាក់កកងអាហ្មងបាក់កកងពួកមកវាមកអត់តាន់ផងហ្នឹងមិនដឹងថាហាយការហ្នឹងយ៉ាងម៉េចយ៉ាងម៉េចអ្នកទីតាមួយគ្នាហ្នឹងមកព្រៃមិននេះគឺជាលម៉ងណាបាទគាត់ចេញមកពីណាពីណាមកបងបាយមានដឹងថាគាត់ចេញពីណាមកទៅណាបងព្រេងចាញ់អូគាត់មកព្រេងចាញ់វិញម្ដងទៅណាបងទៅផ្ទះហីគុំហីចេញធ្វើការមកផ្ទះអញ្ចឹងធ្វើការនៅព្រេងចាញ់នេះយើងទេបងអញ្ចឹងម្ដងទៅផ្ទះវិញអញ្ចឹងមិញគឺនៅធ្វើការជាមួយគ្នាអីនៅជុំគ្នាទាំងអស់ខ្ញុំមុនហ្នឹងគឺខ្ញុំនៅកន្លែងធ្វើការតែគាត់មកគាត់ជួបខ្ញុំមកផ្លែហ្នឹងហីជួបខ្ញុំផ្លែគាត់ថាគាត់ទៅមកផ្ទះមុនហីបាទមកយ៉ាងមុនក៏នឹងតាមតែអត់អីតែមុនមករកគាត់នៅស្រុកភូមិខ្ញុំនេះហើយដល់ពេលអញ្ចឹងតាមមុនទៅហិចថាជាគាត់ចេញមកម៉ោង8ហ្នឹងម៉ោង7ហ្នឹងបាទបាទម៉ោង7 8ហ្នឹងតែអត់អីតែមុនទៅព្រោះដល់ខ្ញុំមកការមុនក្រោយមិនក្រោយតែអញ្ចឹងធ្វើការមួយគ្នាស្រុកភូមិមួយគ្នាដល់ពេលចេញមកហ្នឹងគាត់ចេញមកមកថាជា5 10ទី20ទីហ្នឹងហើយខ្ញុំជិះមកតាមក្រោយមិនអញ្ចឹងគាត់ចាប់អារម្មណ៍ដែរទៅមកជិះពួកដល់ទៅមើលបកមកដល់ពេលឃើញឯស្ថានដូចគ្នាហ្នឹងស្តៀងស្តៀងគេថាស្តៀងណាបងណាបាទអឺគាត់មានឈ្មោះអីគេបងឈ្មោះរ៉េតពុធារេតពុធាបាទគាត់ធ្វើការខាងធនាគារឬក៏មិនបងខាងធនាគារបងគាត់មានគ្រួសារនៅបងនៅបងនៅនៅទេនៅកន្លះទេចុះចុះគេពេពេពេបាយមកដល់គេប្រាប់ថាមិនបុកមួយគេខ្លះបងនឹងខ្ញុំសួរគេថាអត់ដឹងដែរបើតាមមកឃើញលមោកនឹងនេះគេថាគេរកខោថាអត់ដឹងឃើញអញ្ចឹងណាដឹងថាខាងនគរខាងណាត្រូវទេ
ខ្ញុំមកនេះខ្ញុំអត់ដឹងថានិយាយពីអីដែរមកឃើញមនុស្សដេកស្ដុកហើយខាងនេះបាត់មនុស្សហើយឃើញតែខាងកន់ហ្នឹងទៅពេលមកដល់ហើយខាងគេហ្នឹងគឺថាអត់ដឹងណែទេវាណាលឺតែផាំងហ្នឹងមិនដឹងថាមកខាងណាទេអត់ដឹងថាណាមកខាងណាទេអរគុណបងអរគុណអរគុណធ្វើអីស្ដាប់មកខ្ញុំអើយខ្ញុំទៅកើតខ្ញុំអត់ទីប្លែកដល់កន្លែងយកខាងនេះក៏មិនមានតែអីមិនដឹងចង់បានមិនឲ្យធ្វើរត់ទេខ្ញុំដល់ដល់លបធ្វើចាំមិនដាច់ម៉ែដល់ពីដល់ប្តីប្រពន្ធអាកូនលោកកូនខ្ញុំស្លាប់ហើយបងអើយនិយាយធំអីម៉ែម៉ែកូនឈ្មោះអីដែរអ៊ំស្អីកូនអ៊ំឈ្មោះអីដែរអ៊ំកូនធាកូនធាឈ្មោះធាគាត់មកពីណាវិញអ៊ំគាត់មកធ្វើការគាត់ធ្វើការអីគេអ៊ំទៅខានរបស់អាប៉ិនចេញមិនទៅអូ CEO ចា CEO ដល់ប្រមូលលុយឲ្យទៅនេះធាទៅវិញទៅណាវិញទៅផ្ទះផ្ទះវិញមកផ្ទះដល់ណាអ៊ំចាក់ខ្ញុំនេះនៅច្បងនេះលងស្លាយវានៅចិត្តហ្នឹងទេចាចិត្តដល់ហើយហេតុតែបាត់កូនខ្ញុំវាគួរបុកអីអ៊ំបុកអីល្មមទួអូយលោកទៅដល់ជីយ៉ាងម៉េចបាក់ពួកកូនខ្ញុំដល់ស្លាប់ចាកូនខ្ញុំ22នៅក្មេងចាចាណៃ CEO នោះមានចាចេញទៅផ្ទះហើយនឹងដល់ចិត្តដល់ផ្ទះហើយនឹងចាដល់ហើយដល់ផ្ទះវាផ្ទះហើយកូនចិត្តនេះយើងនៅលពូនោះនេះផ្លូវនៅក្នុងកសែងមកមួយមួយគ្រប់ឲ្យកូនអ៊ំអញ្ជើញហៅកូនទៅផ្ទះវិញទៅធ្វើបុណ្យនៅផ្ទះណោះហៅកូនទៅកូននៅហ្នឹងអ៊ំចូលទៅទៀតតែទាត់បានអត់ទៅទៀតមកអ៊ំអើយហៅកូនទៅផ្ទះវិញអាណិតគាត់កុំឲ្យគាត់នៅហ្នឹងបានអីយើងបងទៅផ្ទះចូលខាងឡើយឡានមកឡើយតាមតចូលរួមលេងទុកណាបងអើយជួយខ្ញុំផងអើយកូនលបីកូនបងបងទទួលបានដំណឹងយ៉ាងម៉េចខ្លះមិញហ្នឹងបងទឹមទទួលបានដំណឹងថាម៉ោថាបិទភ្នែកទឹមជីមកដល់មុនហ្នឹងដែរហ្នឹងវិញមកដល់វិញអីនឹងអីដែរបងបានបានម៉ូតូមួយម៉ូតូចោលរបស់បងមុខយ៉ាងម៉េចបានដល់ដល់ស្លាប់បងអាចប្រជែកគ្នាឬក៏បត់មួយស្របគ្នាតែគាត់ម៉ូតូរមាត់វាអត់មានភ្លើងភ្លឺផ្លូវពីក្រោយគាត់បាយគាត់មើលឃើញអូអញ្ចឹងស្របគ្នាបាទបាទរមាត់ហ្នឹងអត់មានភ្លើងភ្លឺទេបាទបាទបាទបុកយោហ្មងបាទបាទអូបងបងឲ្យចុះម្ចាស់រមាត់ទៅដល់ណាបាទអីយើងមកអត់ទាន់ដែរក៏ដល់មកដល់ឃើញតែរមាត់ឲ្យសំបាទម្ចាស់រមាត់ឥឡូវយើងត្រូវធ្វើយ៉ាងម៉េចទៀតបងយើងកំពុងហៅជំនាញក្រុងគាត់មកជួយបន្ថែមទៀតបាទអរគុណណាបងណានេះនៅក្នុងក្តីខណ្ឌជួយយវ៉ាសកាត់បាក់ខែងបាក់ខែងយើងណាបងណាអរគុណបងអរគុណអរគុណបាទគ្រប់នឹងជំរាបសួរប្រិមត្តទស្សនិកជនដែលនិយមនឹងតាមដានរកការផ្សាយរបស់អង្គភាព TVSB
ខណៈពេលនេះខ្ញុំមកមីស្ទការកំពុងតែមានវត្តមាននៅត្រង់ចំណុចផ្លូវជាតិលេខ 6A ចន្លោះពីស្ពានទី11និងស្ពានទី10ដែលស្ថិតនៅក្នុងសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនៅអវេលាម៉ោង9យប់ត្រូវនៅថ្ងៃទី30ខែកក្កដាឆ្នាំ2024យើងនេះនៅខាងក្រោយក្នុងខ្ញុំបាទគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយបុរសម្នាក់ដែលជាបុគ្គលិកធនាគារខាង CEO ផ្នែក CEO គាត់ដើរប្រមូលលុយនឹងក៏ត្រឡប់ទៅផ្ទះវិញក៏ជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយជិះម៉ូតូបាទបុករមោចបាទសណ្ដោងរមោចពីក្រោយពេញមកទំហឹងបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមភ្លាមនៅត្រង់ចំណុចកាត់ហេតុនេះបើតាមប្រភពព័ត៌មានដែលយើងទទួលបានពីកម្លាំងសមត្ថកិច្ចមូលដ្ឋាននៃប៉ុស្តិ៍នគរបាលសង្កាត់បាក់ខែងដែលគាត់បានផ្ដល់មកនេះបន្តិចថាបុរសម្នាក់ដែលជាម្ចាស់ម៉ូតូ Dream C 125ខាងលើនេះគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ 6A ក្នុងទិសដៅរបស់គាត់ពីជើងទៅត្បូងមកដល់ចំណុចកាត់ហេតុក៏បើក្នុងទិសដៅស្របគ្នាជាមួយនឹងលម៉ោកបាទមកគ្រឿងដោយមិនមានចំណាំងផ្លាតក៏បានបុកពេញមួយទំហឹងធ្វើឲ្យបុរសដែលជាបុគ្គលិកធនាគារផ្នែក CEO ត្រូវបានស្លាប់ភ្លាមភ្លាមនៅត្រង់ចំណុចផ្លូវជាតិលេខ 6A ចន្លោះពីស្ពានទី10និងស្ពានទី11ឥឡូវនេះក្រុមគ្រួសារបានទទួលយកដំណឹងដល់ក្រៀមក្រំមួយបានកើតឡើងដោយកូនរបស់គាត់ជួបអបតវៈហេតុបានស្លាប់បាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍នេះបើតាមការបញ្ជាក់ពីសមត្ថកិច្ចមូលដ្ឋានកលេសទៅមើលម៉ូតូគឺរងការខូចខាតផ្នែកខាងមុខបាទហើយចំណែកឯលម៉ូវិញគឺក្លាប់បាទ promotion នេះគឺជាលម៉ូដែលសណ្ដោងរម៉ូដែលបរោះខាងលើបានបុកបាទហើយលម៉ូនេះយើងមើលទស្សនវិជ្ជឃើញជាដឹកបាទបាទដឹកនេះដឹកស្អីគេដឹកតគួនទេដឹកតគួនបាទហើយអត់មានផ្លាកសញ្ញាចរាចរណ៍ទេអញ្ចឹងបុគ្គលិកធនាគារក៏បានបើកមកបុកលម៉ោនេះបាទពេញមកទំហឹងចំពីក្រោយបណ្ដាលឲ្យគាត់ស្លាប់ភ្លាមភ្លាមនៅត្រង់ចំណុចកាត់ហេតុនេះបើតាមការបញ្ជាក់ពីកម្លាំងសមត្ថកិច្ចមូលដ្ឋានឥឡូវនេះសមត្ថកិច្ចបានទំនាក់ទំនងទៅខាងជំនាញចរាចរផ្លូវគោកនៃស្នងការនគរបាលរាជភិបិញបរោះម្នាក់ដែលជា CEO ខាងលើគាត់មានវ័យប្រមាណជាង20ឆ្នាំជាងហើយគាត់ស្នាក់នៅក្បែរនេះទេបាទនៅផ្លូវលំបាទច្រកចូលផ្លូវលំហើយចាប់ដល់ផ្ទះរបស់គាត់ហើយតែឧបទ្ទវហេតុនេះបានកើតឡើងដោយសារតែគ្រោះថ្នាក់ចរាចរណ៍គឺគាត់បានបើកបុកលម៉ោនេះត្រូវបានស្លាប់ភ្លាមភ្លាមបាទយើងទៅកលេចមើលម៉ូតូបាទសង់នេះ promotion នេះគឺជាម៉ូតូរបស់គាត់ដែលជាបុគ្គលិកធនាគារបាទផ្នែក CEO ហើយបាទម៉ូតូរបស់គាត់គឺ Dream C 125ដែលពាក់ស្លាកលេខកណ្ដាល 1AI 93និង23 1AI បាទ93 23គាត់ត្រូវបានបុកគ្នាជាមួយនឹងលម៉ូបាទលម៉ោដឹកបន្លែដឹកអីហ្នឹងក៏ពេញមកទំហឹងធ្វើឲ្យគាត់ស្លាប់ភ្លាមភ្លាមនៅត្រង់ចំណុចកាត់ហេតុឥឡូវនេះសមត្ថកិច្ចក៏បានបញ្ជាក់ដែរថាជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍មានតែបកគលទៅខាងជំនាញចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញទេទើបអាចដឹងថាអ្នកណាខុសអ្នកណាត្រូវឥឡូវនេះគាត់បានប្រគល់សាកសពទៅឲ្យក្រុមគ្រួសារសាច់ញាតិដើម្បីយកទៅធ្វើបុណ្យ
តាមប្រពៃណីនៅឯស្រុកកំណើតចំណែកឯម៉ូតូនិងលម៉កវិញគឺត្រូវបានសមត្ថកិច្ចធ្វើការវាស់វែងយកទៅរក្សាទុកនៅឯស្នងការចរាចរណ៍ផ្លូវគោកដើម្បីរងចាំការដោះស្រាយគ្នានៅពេលក្រោយទៀតអរគុណណាស់ប្រិមត្តទស្សនិកជននេះគ្រាន់តែជាដំណឹងនិងគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានពីចំណុចកាត់ហេតុហើយយ៉ាងណាមិញយើងកាត់ដេតទៅលើគេហទំព័រនិង website SCTVSB សូមគុណនិងសូមគោរពលា